សូមស្វាគមន៍បងប្អូនអរគ្នាមកកាន់វីដេអូហូបបាទតែក្រៅយើងហៅថាស៊ីខ្ញុំតែក្នុងវីដេអូយើងហៅហូបទេព្រោះថាខ្ញុំយើងស៊ីច្រើនដែរអញ្ចឹងណាជាមួយនឹងមិត្តភក្តិរបស់ខ្ញុំថាថាគេល្បីកន្លែងណាហើយនៅអសក់ទេថាទៅបានហូបបានអស់ចិត្តអញ្ចឹងហើយបានស្គាល់រសជាតិយ៉ាងហោចណាស់ក៏ម្ដងដែរមុខម្ហូបនេះគេមិនដឹងថាហៅឈ្មោះស្អីខ្ញុំមិនដឹងទេតែខ្ញុំសូមដាក់ឈ្មោះមុខម្ហូបហ្នឹងដោយខ្លួនឯងគឺជាមុខម្ហូបចានជាថ្នាក់របស់គេដែរណាខ្ញុំនិយាយចឹងណាមុតខ្ញុំនឹងខ្ញុំថារីករាយនៅពេលថ្ងៃដែលយើងលំហែកាយនៅឯហូបជាមួយញ៉ាំតែម្ដងណាបាទតាមហូបហ្នឹងគេល្បីផ្ទុះយើងទៅសាកបានម្ដងយើងខ្ញុំមិនដឹងដាក់គ្រឿងខ្លះទេឃើញគេដាក់គ្រឿងច្រើនខ្ញុំក៏ចេះដាក់តាមគេទៅមុខម្ហូបគេថាដាក់អីខាងពីលើហ្នឹងមកបាទមានសាច់មានអីអញ្ចឹងណាតែខ្ញុំចង់និយាយបែបចេះដាក់អាស្ពៃជ្រូកនឹងឆ្ងាញ់ខ្លាំងមែនតើក៏ដូចជាគេដូចស្បែកជ្រូកអាស្បែកជ្រូកក៏ជាតិខ្លាំងដែរតអស់គ្នាឬវាស្រួយស្រួយឆ្ងាញ់ទឹកជ្រលក់គេមាន3មុខអញ្ចឹងដូចមានទឹកត្រីក៏ខំមានអីដែរអញ្ចឹងណាដល់ពេលយើងជ្រលក់ទៅឆ្ងាញ់មែនតើហើយញ៉ាំមិនចេះតែចានអស់គ្នាញ៉ាំរក4 5ចានអញ្ចឹងមកចង់ចូល7 8ចានធំប៉ុណ្ណឹងតែនៅក្រៅតែហូបអើយហូបទៅឆ្ងាញ់ជាតិខ្លាំងពេកអញ្ចឹងហើយមានកាអីដែលធ្វើដូចលីលាក់លីលាក់អាមានណានេះរបស់ពិសេសតែម្ដងណា Gang Work Snow Cool Light ដែរយកតាមវិញអញ្ចឹងណាព្រោះថាជាមួយនឹងរសជាតិណាត្រឹមតែ3.9%មិត្តភក្តិខ្ញុំដើមខ្ញុំផឹកជាមួយនឹងរសជាតិស្រាលជាងគេឡជាងគេក្លឹបជាងគេនៅពេលដែលយើងហូបទៅមានអារម្មណ៍ថាហេមួយយ៉ាងដែរពេលវេលារបស់យើងថ្ងៃសប្បាយសប្បាយណា Gang Work Snow ទៅគេថាជាតិសាហាវខ្លាំងតែម្ដងមកខยันមិត្តភក្តិខ្ញុំផឹកសាហាវមកបាទអស់មុនខ្ញុំតែខ្ញុំគាត់ដៃខ្ញុំបង្ហាញក្តីស្រឡាញ់ទៅកាន់មិត្តភក្តិអញ្ចឹងសង្ឃឹមថាផឹកស្មើគ្នាមានណាគាត់ដាច់មុនរបស់យើងទៀតទេយើងធម្មបានយើងដាច់ដៃអញ្ចឹងណា Gang Work Snow Cool like that.